ភ្នាក់ងារគ្រប់គ្រងគ្រោះមហន្តរាយឥណ្ឌូនេស៊ីនៅថ្ងៃអាទិត្យនេះបានអះអាងថាហេតុការណ៍ផ្ទុះភ្នំភ្លើងសេមរុនៅកោះជ្វាបានបដិសេធជីវិតមនុស្សកើនដល់យ៉ាងហោចណាស់ 3នាក់ហើយបង្កឲ្យជិត 100នាក់ផ្សេងទៀតទទួលរងរបួសនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានរ៉យទ័រនៅថ្ងៃអាទិត្យទី 5ខែធ្នូឆ្នាំ 2021ភ្នំភ្លើងសេមរុដែលជាភ្នំភ្លើងខ្ពស់ជាងគេប្រចាំនៅកោះជ្វា កាលពីថ្ងៃសៅរ៍សប្តាហ៍នេះបានផ្ទុះចាស់ផេះនិងដុំពពកដល់ក្តៅគគុកឡើងទៅលើផ្ទៃអាកាសដែលបានគ្របដណ្ដប់ភូមិជាច្រើននៅជុំវិញនោះក្នុងខេត្តជ្វាខាងកើតជាហេតុបណ្ដាលឲ្យមនុស្សម្នានាំគ្នារត់ភៀសខ្លួនទាំងភ័យតក់ស្លុត ទីភ្នាក់ងារគ្រប់គ្រងគ្រោះមហន្តរាយឥណ្ឌូនេស៊ីបានឲ្យដឹងក្នុងសេចក្តីប្រកាសព័ត៌មាននៅថ្ងៃអាទិត្យនេះថាមនុស្សយ៉ាងហោចណាស់ 13នាក់បានបាត់បង់ជីវិតក្រោយបន្ទុះភ្នំភ្លើងខាងលើចំណែកមនុស្សកៅ 18នាក់ទៀតបានរងរបួសក្នុងនោះមានស្ត្រីមានផ្ទៃពោះ 2នាក់ផងដែរនិង 9រយ២នាក់ត្រូវបានជម្លៀសខ្លួនទៅកាន់កន្លែងមានសុវត្ថិភាពសូមបញ្ជាក់ថាភ្នំភ្លើងសេមរុដែលមានកម្ពស់ជាង 3600ម៉ែត្រគឺជាភ្នំភ្លើងមួយក្នុងចំណោម ភ្នំភ្លើងសកម្មសរុបជិត 133កន្លែងនៅប្រទេសឥណ្ឌូនេស៊ីវាធ្លាប់បានផ្ទុះឡើងម្ដងដែរកាលពីខែមករាដើមឆ្នាំនេះប៉ុន្តែមិនបានបង្កឲ្យមនុស្សណាម្នាក់រងគ្រោះថ្នាក់ឡើយនាពេលនោះកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ